អ្នកវិទ្យាសាស្ត្រនយោបាយមួយរូបគាត់បានលើកឡើងថាភ្លើងទៀននេះគឺជាអវតាររបស់គណៈបក្សសង្គ្រោះជាតិអវតារមានន័យថាការចាប់កំណើតឡើងវិញនៃគណៈបក្សសង្គ្រោះជាតិតើឯកឧត្តមមើលឃើញចឹងដែរទេថាគណៈបក្សភ្លើងទៀនគឺជាអវតារឬមួយក៏ជាការចាប់កំណើតឡើងវិញរបស់គណៈបក្សសង្គ្រោះជាតិគួរកត់សម្គាល់ពាក្យអវតារខ្មែរថាអវតារបារាំងក៏ថាអវតារដែរបាទអង់គ្លេសថាអវតារដែរពាក្យនឹងដូចជាពាក្យសកលដែរយើងថាអវតារអ្នកណាគេយល់ដែរជនជាតិណាក៏យល់ថាអវតារហ្នឹងគឺមានន័យយ៉ាងដូចម្តេចរាងកាយយើងអាចបាត់បង់គង់ថ្ងៃណាមួយបាត់បង់ប៉ុន្តែព្រលឹងយើងមិនបាត់បង់ទេព្រលឹងយើងត្រូវតែរស់រវើកជាពិសេសព្រលឹងជាតិខ្មែរដែលខ្ញុំធ្លាប់តែលើកជាជ័យខុសជាយូកម្ពុជាអមតៈគឺប្រទេសកម្ពុជាមិនត្រូវសាបសូន្យទេប្រទេសកម្ពុជាមិនសាបសូន្យលុះត្រាតែព្រលឹងខ្មែររស់រវើកជាពិសេសព្រលឹងអ្នកប្រជាធិបតេយ្យមិនព្រលឹងពួកក្បត់ជាតិទេព្រលឹងពួកក្បត់ជាតិលក់ទឹកដីកាត់ទឹកដីឲ្យបរទេសជាតិខ្មែរនឹងរលាយតែព្រលឹងអ្នកស្នេហាជាតិត្រូវតែរស់រវើកដើម្បីការពារទឹកដីយើងឲ្យបាននៅគង់វង្សជានិរន្តរ៍ជាយូកម្ពុជាអមតៈអាដាមក្រុមដតីទៀតជាពិសេសក្រុមដែលជាអតីតគណៈបកសង្គ្រោះជាតិតែម្ដងដែលមិនចូលរួមជាមួយនឹងលោកសំរងស៊ីឬក៏មួយក៏មិនពេញចិត្តទៅនឹងការចូលរួមរបស់ឆ្នោតរបស់គណៈបកភ្លើងទៀននឹងច្រើនចាត់ទុកថានេះគឺជាបរាជ័យរបស់គណៈបកភ្លើងទៀនទៅវិញតើអាដាមឆ្លើយយ៉ាងណាដែរចំពោះអ្នកដែលចោទថាជាបរាជ័យនេះខ្ញុំមិនសូវនិយាយពីបុគ្គលអកប្បកិរិយាបុគ្គលទេប៉ុន្តែខ្ញុំកត់សម្គាល់មួយឃើញថាលោកកឹមសុខាគាត់បានធ្វើសេចក្តីថ្លែងការណ៍ប្រាប់ថាគាត់អត់ទៅចូលរួមការបោះឆ្នោតទេពីព្រោះគាត់អត់មានឃើញគណៈបកណាដែលគាត់ពេញចិត្តបាទគាត់អត់ទៅបោះឆ្នោតមានន័យថាគាត់ចាត់ទុកថាគណៈបកប្រជាជនកម្ពុជាក៏គាត់មិនពេញចិត្តគណៈបកភ្លើងទៀនក៏គាត់មិនពេញចិត្តគាត់ចាត់ទុកថាគណៈបកប្រជាជនកម្ពុជាដូចជាគណៈបកភ្លើងទៀនគណៈបកភ្លើងទៀនដូចគណៈបកប្រជាជនកម្ពុជាក៏អត់ពេញចិត្តនៅណាទាំងអស់គាត់និយាយយ៉ាងខុសធ្ងន់ណាស់គាត់មិនគួរប្រៀបធៀបដាក់បោះឆ្នោតឲ្យភ្លើងទៀនពាក់កណ្ដាលនគរដែលយើងធ្លាប់កាត់សម្គាល់ឥឡូវយ៉ាងតិចណាស់ក៏ពាក់កណ្ដាលនេះពាក់កណ្ដាលហ្នឹងណាអ្នកដែលខ្លាហានជាងគេអ្នកដែលគេមិនបានលួចស្លឹកឆ្នោតគេមកបោះឲ្យភ្លើងទៀនទាំងអស់ចាប់តែគាត់ថាភ្លើងទៀនដូចជាគណៈបកប្រជាជនកម្ពុជាអញ្ចឹងគណៈបកប្រជាជនកម្ពុជាឈ្នះក៏ឈ្នះទៅគឺអត់មានអីធ្វើឲ្យរួយបារម្ភចាប់អារម្មណ៍ទេគណៈបកភ្លើងទៀនมันបានសម្រេចក៏ហេចុះគាត់និយាយយ៉ាងខុសគាត់មិនត្រូវបំភ្លេចវីរភាពរបស់អ្នកប្រជាធិបតេយ្យដែលបានគ្រប់គ្រងតាំងនេះជាលើកទី1ហើយដែលខ្ញុំបានលឺអាដាមសំរងស៊ីហ៊ានចោទថាលោកកឹមសុខាខុសមិនមែនចោទទេជាការកាត់សម្គាល់គណៈបកភ្លើងទៀនណាបោះឲ្យភ្លើងទៀនណាគឺសិទ្ធិអតីតសំរងស៊ីអតីតសិទ្ធិមនុស្សអតីតសង្គ្រោះជាតិដែលបោះឆ្នោតឲ្យភ្លើងទៀនរាប់លានអ្នកហ្នឹងគាត់ថាភ្លើងទៀនហ្នឹងមិនខុសពីគណៈបកប្រជាជនទេអញ្ចឹងគាត់ដូចជាប្រមាថមើលងាយអ្នកប្រជាធិបតេយ្យអ្នកស្នេហាជាតិដែលបានគ្រប់គ្រងសង្គ្រោះជាតិហ្នឹងអញ្ចឹងជាការសោកស្ដាយខ្ញុំសង្ឃឹមថាគាត់នឹងភ្ញាក់រលឹកថាភ្លើងទៀនមិនក៏គ្រាន់បើឆ្ងាយគ្រាន់បើជាងគណៈបកប្រជាជនឆ្ងាយមិនជ្រើសរើសថាប្រជាជនដោយភ្លើងទៀនភ្លើងទៀនដោយប្រជាជនខុសធ្ងន់ណាស់បាទខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងចាស់នេះជាការកាត់សម្គាល់មិនមែនការស្ដីបន្ទោសទេជាការកាត់សម្គាល់បាទអាដាមធ្លាប់មានប្រសាសន៍ថាដោយផ្អែកទៅលើលទ្ធផលនៃការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់នេះអាដាមនឹងមានការសម្រេចចិត្តនយោបាយមួយតើអាដាមនឹងសម្រេចចិត្តបែបណាហើយកាលនោះបើខ្ញុំឆ្លាប់មិនច្រឡំទេរួមទាំងលទ្ធភាពនៃការវិលត្រឡប់ទៅប្រទេសកម្ពុជាវិញផងអ្វីដែលខ្ញុំបាននិយាយគឺខ្ញុំរក្សាទាំងអស់ហើយលទ្ធផលនៃការបោះឆ្នោតគុំសង្កាត់នេះបញ្ជាក់ឲ្យឃើញថាអ្វីដែលខ្ញុំបានទស្សន៍ទាយដែលខ្ញុំបានសង្ឃឹមទុកគឺខ្លាំងទៅជាការពុតពីព្រោះរដ្ឋផលនេះបានផ្ដល់ជាមូលដ្ឋានឲ្យកម្លាំងប្រជាធិបតេយ្យរៀបចំខ្លួនឡើងវិញយើងបានរៀបចំជាស្នូលមួយក្នុងកលតិស័កដល់លំបាកជាទីបំផុតអត់មានមេកាយនៅជាមួយគេធ្វើបាបគេទៀបសង្កត់គេសម្លុតប្រប៉ុណ្ណឹងហើយណាគេគំរាមថាមិនឲ្យតកតងជាមួយតណ្ឌិតអីគ្នារួញណារួញប្រប៉ុណ្ណឹងហើយបានសល់សម្លេងដែលនៅសល់ក្នុងបាតហឹបឆ្នោតក្រោយពីការលួចនេះសល់ប៉ុណ្ណឹងគឺអស្ចារ្យកម្លាំងប្រជាធិបតេយ្យអ្នកស្នេហាជាតិខ្មែរគឺអស្ចារ្យអញ្ចឹងហើយបានឃើញថាទឹកចិត្តនេះគឺទឹកចិត្តខ្លាំងអត់មាននរណារំលាយព្រលឹងខ្មែរបានទេដូចខ្ញុំនិយាយមិញនឹងជាមូលដ្ឋានជាសក្ខីភាពនៃវីរភាពរបស់ប្រជារាស្ត្រខ្មែរសូមយកវីរភាពដែលយើងឃើញមកជុំណាមកជុំណាវិរៈភាពនៃប្រជារាស្ត្រខ្មែរដែលយើងទើបតែឃើញមកជ្រុងណា
dọc mà thưa chỉ một là thàn đã bây thưa mình ở vía đẹp thiệp nó pin lên nơi năm pi quan mà phải bảy pin lên nó mình đây thằng mày pin lên nó cứ ở bờ nhà cả nhiều bài thu xa chiến sập thải ở đó lên nhà tôi nhiều bài chồng ở chồng đẹp cho ca cho bà căn mà lưa đẹp như chồng tay chồng không nâng niên chồng lục cơm sục hà phao này thì chồng đẹp cho ca cho bà căn mà lưa lục cơm sục hà ở miền sức sợi thiệp nó sống đây mà tệ ở miền sắt sợi thiệp thưa bắt được cam tôi cam mà co ở bánh bánh nhá cam mà cà đi ở bánh bánh nhá khi ông lui xô sầm rách là bao quát từ anh đất của quạt lao chật thứ ao miền sắt riệp trong ao giá chip đầm na cả ao cam mà co miền sắt to và đầm rơ ao thay cài chốt mà chênh mục mà cho cha chưa mui cam mà co đam bay rộp đầm nắp sài cho cua vì bắt cà nghe chẳng lại mình thử bật đau ai thay cài rất buồn khỏi rất ẩm lạnh hôn sáng nữa ai đó ẩm lạnh hôn sáng nữa chênh máu bằng crab cam mà có rồi cà phê thay cài nữa nghe bỏ ra cả nhiều bài cứ thử thử mấy ở miền sức sợi thiệp cho cua phải chia bỏ rất mai khrup mặt trời than tưởng tên nữa thì ông chưa tha cầm lăng chất rồi bỏ nẹt chia tập tay nẹt sẽ đánh chết nó phò phò đập đòn lược sọc hai hiên tranh mục đập đòn hai đít còn là cả bảo sao không không chưa tha cả bảo sao không bằng ôn chưa rụng chết khá tha ô mình sầm khăn ấy chạm bảo sao thông mà bảo sao thông nó cứ bảo sao chết để cái plak đô rạch thập ba plak đô điều rằng đấy cứ bảo sao thân chết mình bên bảo sao thân không ai plak đô rạch thập ba ba này chẳng lẽ là mình sao chỉ biên đức chết trong tự bạch nào không ấy và ta được bạch nào thân chết cái chạm cả bên á chỉ ô ca đại phật đồ ra tháp hiệp ba đồ như rằng tây đồ vì là bọc đại ca từ là bọc trên tập tay từ miền đại tam để dạy ca bọc sạch nạ chiết giống ta bọc sạch nạ chiết vì bọn nó phải bấy nấy bọc ôn cho được chiết dương đừng cho rùm giang cực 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 kinh mình men sạch chiếp đôi ca bọc sạch nạ lòng tới nấy đại kê thua bạp nạ trên tập tay rồi dương bàn khơi nọ khi nên nội tế bạp បាទអាដាមនឹងពិនិត្យលទ្ធភាពថាអាចនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញមុនការបោះឆ្នោតឆ្នាំ2023ដែរឬទេ 100% 100%ក្នុងក្របខ័ណ្ឌនៃការបន្ធូរបន្ថយសម្រួលដល់បរិយាកាសនយោបាយបន្ទាប់ពីការដោះលែងអ្នកទោសនយោបាយទាំងអស់អ្នកទោសមនសិការទាំងអស់បន្ទាប់ពីការបើកសិទ្ធិសេរីភាពឲ្យប្រជាពលរដ្ឋសម្ដែងមតិធ្វើការតស៊ូដោយសន្តិវិធីគ្រប់បែបយ៉ាងនៅគ្រប់មជ្ឈដ្ឋានទាំងអស់បន្ទាប់ពីអន្តរជាតិសង្កត់កាន់តែធ្ងន់ប្រាប់ថាมันអាចមានការបោះឆ្នោតលេងសើចទេបើมันឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញมันឲ្យសំរងស៊ីមួសុខួរអេងឆៃអៀងវិលត្រឡប់ទៅប្រទេសកម្ពុជាហើយគណៈកម្មការអចិន្ត្រៃយ៍គណៈបកសង្គ្រោះជាតិឲ្យត្រូវគេចោទប្រកាន់លើគុកត្រូវតែជំនះចោលការចាត់ប្រកាន់ទាំងអស់នោះដោយការចាត់ប្រកាន់មកលើគឹមសខាឲ្យអ្នកនយោបាយខ្មែរដែលជាបរតធ្លាប់គ្រប់គ្រងរាប់លានអ្នកជាងពាក់កណ្ដាលនគរអាចវិលត្រឡប់ទៅប្រទេសកម្ពុជាវិញពេលនោះខ្ញុំនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញបាទដូច្នេះយើងបញ្ចប់កិច្ចសន្ទនារបស់យើងនេះឱកាសនេះត្រង់ចំណុចថាអាដាមអាចនឹងមានលទ្ធភាពត្រឡប់ទៅវិញនៅពេលដែលគណៈបកភ្លើងទៀននេះនៅពេលដែលសម្លេងប្រជាធិបតេយ្យចាប់ផ្ដើមចូលទៅឲ្យមាននៅក្នុងឆាកនយោបាយខ្មែរនៅក្នុងសភានៅក្នុងរដ្ឋាភិបាលអីឡើងវិញនេះដែលបើកឱកាសឲ្យមានការដោះលែងបើកឱកាសឲ្យមានអាដាមបានត្រឡប់ទៅវិញត្រឹមនឹងចុះដូច្នេះខ្ញុំបាទសូមអរគុណអាដាមដែលបានចូលរួមក្នុងកម្មវិធីផ្សាយរបស់អាស៊ីសេរីនារីត្រីនេះហើយសូមជម្រាបលាតែត្រឹមនេះបាទអរគុណហើយជម្រាបលាបាទ